សាទី2មុនហើយខ្ញុំមិនឲ្យយឺតទៀតទេអូខេសួស្តីបងប្អូនសិស្សសានុសិស្សទាំងអស់គ្នាបាទអ្នកនរគ្នាបែររងចាំវិញ្ញាសាទី2ហើយប៉ុន្តែមិនអីទេថ្ងៃនេះខ្ញុំនឹងផុសនៅវិញ្ញាសាទី2មុនហើយខ្ញុំមិនឲ្យយឺតទៀតទេដោយសារលើកមុនខ្ញុំរវល់បាទឥឡូវខ្ញុំផុសវិញ្ញាសាទី2អ្នកនរគ្នាចាប់ដើមធ្វើវិញ្ញាសាទី2នៅថ្ងៃនេះទាំងអស់គ្នាស្អែកឬខិនស្អែកនឹងមានចម្លើយអត្រាកំណែហើយអញ្ចឹងរងចាំមើលឥឡូវនេះហើយមើលឲ្យចប់ក៏មើលមកផ្លែឲ្យឈប់ណាបាទវិញ្ញាសាជីវៈថ្នាក់ទី12ត្រៀមប្រឡងសញ្ញាបត្រទុតិយភូមិឆ្នាំ2015 4បាទបាយបាយ